ដែលប្រធានក្រុមការងារចុះមូលដ្ឋានខណ្ឌសែនសុខវិញគឺអាយដាមឈឹងរ៉ាក៏បានអញ្ជើញបើកយុទ្ធនាការឃោសនាបោះឆ្នោតទៅតាំងសមាជិកប្រតិភពនីតិកាលទី5ឆ្នាំ2024នៅក្នុងទឹកដីខណ្ឌសែនសុខនេះដែរ ក្រ ாய் បတ်បញ្ចប់ meeting យុទ្ធនាការឃោសនាបោះឆ្នោតចុះតាំងសមាជិកប្រសិទ្ធិនីតិការទី5ឆ្នាំ2024ក្នុងការជួបជុំត្រង់ត្រីធំនៅមន្ទីរកណបកប្រជាជនកម្ពុជារាជធានីភ្នំពេញនាថ្ងៃទី10ខែកុម្ភៈឯកឧត្តមឈៀងរ៉ាប្រធានក្រុមការងារចោះមូលដ្ឋានខណ្ឌសែនសុខនិងឯកឧត្តមមុំប៊ុនហេងអនុប្រធានចោះមូលដ្ឋានខណ្ឌសែនសុខនិងលោកមើម៉ណិតប្រធានគណៈកម្មាធិការកណបកខណ្ឌបានបន្តដឹកនាំសមាជិកសមាជិកាចំនួន 800នាក់ក្នុងនោះរថយន្ត30គ្រឿងតូចក្រយានយន្ត250គ្រឿងធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រតាំងសមាជិកប្រសិទ្ធិនីតិការទី5នៅក្នុងមូលដ្ឋានខណ្ឌសែនសុខរបស់ខ្លួនកាបោះឆ្នោតជ្រតាំងសមាជិកប្រសិទ្ធិនីតិការទី5ឆ្នាំ2024នេះគឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រដែលសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានឹងចូលឈ្មោះជាប្រធានប្រសិទ្ធិដែល ជាសភ ীয় ជន់គពស់នៃអំណាចនិតិបញ្ញត្តិ ក្នុងឱកាសនោះអ៊ំឧត្តមឈៀងរាប្រធានក្រុមការងារចោះមូលដ្ឋានខនស៊ិនសុកបានថ្លែងអំណរគុណចំពោះអ្នកតំណាងរាស្ត្រក្រុមប្រឹក្សាខុមសង្កាត់សមាជិកសមាជិកាគណៈបកដែលបានខិតខំប្រឹងប្រែងពុះពៀររហូតទទួលបានការគាំទ្រយ៉ាងច្រើនពីប្រជាជនដែលឈានដល់ការបង្កើតរីរដ្ឋថាភិบาลអាណត្តិទី7ក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជារាជណាចក្រកម្ពុជា តន្តឹមនឹងនោះអាយឧត្តមក៏បានប្រំផ្ញើដល់អង្គបោះឆ្នោតទាំងអស់សូមយកចិត្តទុកដាក់ថែរក្សាសុខភាពរបស់ខ្លួនពិនិត្យឯកសារសម្រាប់ការបោះឆ្នោតតាមដានប្រទេសទាំងពពន់នឹងការបោះឆ្នោតឲ្យបានជាប់ជាប្រចាំនិងគ្រប់ឲ្យបានខ្ជាប់ខ្ជួនបတ်បញ្ញត្តិនានាពពន់ទៅនឹងការបោះឆ្នោត សូមបញ្ជាក់ផងដែរថាយុទ្ធនាការឃោសនាបោះឆ្នោតស្មតិកម្មប្រសិទ្ធិនីតិកាលទី5ឆ្នាំ2024នេះមានរយៈពេល14ថ្ងៃគឺចាប់ពីថ្ងៃទី10ខែកុម្ភៈរហូតដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2024ដែលជាឱកាសឲ្យបេក្ខជនប្រសិទ្ធិរបស់គណៈបកបានជួបផ្ទាល់ជាមួយនឹងអង្គបោះឆ្នោតដើម្បីផ្សព្វផ្សាយអំពីគោលការណ៍ចម្បងសម្រាប់នីតិកាលទី5នៃប្រសិទ្ធិឲ្យបានទូលំទូលាយស៊ីចម្រៅ និងផ្សព្វផ្សាយលេខរៀងនិងរូបសញ្ញារបស់គណៈបាក់លើស្នឹកឆ្នោតតាមការិយាល័យបោះឆ្នោតនឹងណែនាំអំពីរបៀបគូសស្នលឹកឆ្នោតដល់អង្គបោះឆ្នោតទាំងអស់សម្ដៅដណ្ដើមប្រៀបឈ្នះឲ្យបានដេចខាតក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិការទី5នាថ្ងៃទី25ខែគំភៈឆ្នាំ2024ខាងមុខនេះ